ផលវិបាកបានចាប់ផ្ដើមបញ្ចេញបញ្ហាខ្លះៗហើយទៅលើសេដ្ឋកិច្ចជាក់ស្ដែងនៅក្នុងប្រទេសរុស្ស៊ីក្រុមហ៊ុនរថយន្តធំៗខ្លះបានសម្រេចឈប់នាំចូលគ្រឿងផ្សំគ្រឿងបន្លាស់ហើយខ្លះទៀតបានសម្រេចឈប់ផលិតរថយន្តនៅក្នុងប្រទេសរុស្ស៊ីតែម្ដងតួលេខលក់រថយន្តថ្មីនៅរុស្ស៊ីបានធ្លាក់ចុះដល់ទៅ 62.9% នៅក្នុងខែមិនិនាកន្លងទៅយោងតាមការចុះផ្សាយរបស់កាសែតរុស្ស៊ី Kommersant តម្លៃរថយន្តថ្មីបានឡើងជាមធ្យមចំនួន 40% ហើយរថយន្តទំនើបខ្លះឡើងថ្លៃដល់ទៅ 60% នៅក្នុងខែមិនិនាក្នុងវិស័យហិរញ្ញវត្ថុវិញរុស្ស៊ីកំពុងតែប្រឈមកាន់តែខ្លាំងនឹងកង្វះថវិកាសងបំណុលគេនៅក្រៅប្រទេសកាលពីថ្ងៃពុធរដ្ឋមន្ត្រីហិរញ្ញវត្ថុរុស្ស៊ីបានលើកឡើងថារុស្ស៊ីបានសម្រេចសងបំណុលគេចំនួន$650 លានជាប្រាក់រូបដោយសារតែធនាគាររបស់ប្រទេសដែលមិនត្រូវជាមួយរុស្ស៊ីបានបដិសេធមិនព្រមបញ្ចេញប្រាក់ដុល្លារដែលជារបស់រុស្ស៊ីរដ្ឋមន្ត្រីរុស្ស៊ីរូបនេះបានទទួលស្គាល់ថារុស្ស៊ីយកលុយរូបទៅសងគេព្រោះវាដល់កាលបរិច្ឆេទដែលត្រូវសងហើយបើមិនសងគឺរុស្ស៊ីនឹងត្រូវគេចាត់ទុកថាមិនអាចសងបំណុលគេបានតែយ៉ាងណាលោក Dmitry Peskov អ្នកនាំពាក្យវិមានក្រំឡាំងបានអះអាងថារុស្ស៊ីនៅតែមានលទ្ធភាពសងបំណុលគេមិនឲ្យហួសថ្ងៃកំណត់នោះឡើយដោយឡែកលោក Timothy Ash អ្នកវិភាគនៅទីផ្សារ Blue Bay Asset បានលើកឡើងថារុស្ស៊ីប្រហែលជាអាចពិបាកបន្តិចហើយនៅក្នុងការបញ្ជាកុំឲ្យគេប្រកាសថាខ្លួនគ្មានលទ្ធភាពសងបំណុលទីផ្សារហិរញ្ញវត្ថុគឺជាអ្នកវិនិច្ឆ័យព្រោះបើកាលណារុស្ស៊ីខកខានមិនអាចសងបំណុលទៅម្ចាស់បំណុលនោះរុស្ស៊ីនឹងខូចឈ្មោះយូរអង្វែងទៅមុខផលវិបាកនេះមិនអាចប៉ះពាល់ទៅលើសេដ្ឋកិច្ចរុស្ស៊ីក្នុងពេលឆាប់ៗនេះមែនតែយូរខែយូរឆ្នាំទៅមុខគឺវានឹងរំខានខ្លាំងដល់ការវិនិយោគនិងការរីកចម្រើនសេដ្ឋកិច្ចរបស់រុស្ស៊ីអ្នកវិភាគរូបនេះបានសន្និដ្ឋានដោយខ្លីថាគឺលោកពូទីនដែលជាអ្នកបានធ្វើឲ្យប្រទេសរុស្ស៊ីធ្លាក់ខ្លួនក្រីក្រយោងតាមលោក Alexei Vedev អ្នកស្រាវជ្រាវនៅសាកលវិទ្យាល័យ Ranepa ក្រុងមូស្គូអតិផរណាក្នុងឆ្នាំនេះអាចមានប្រហែលជាង 20% ឯណោះដោយសារតែប្រាក់រូបបានធ្លាក់ចុះខ្លាំងអ្នកជំនាញនេះអះអាងថាខែមិនិនាកន្លងមកនេះគឺជាខែដែលសេដ្ឋកិច្ចផ្ទៃក្នុងរុស្ស៊ីមានការភ័យជ្រួលច្របល់បំផុតដោយឡែកលោក Andrei Yakolov សាស្ត្រាចារ្យនៅសាលាជាន់ខ្ពស់សេដ្ឋកិច្ចទីក្រុងមូស្គូបានលើកឡើងថាសេដ្ឋកិច្ចរុស្ស៊ីអាចនឹងជួបការលំបាកខ្លាំងនៅរដូវក្តៅនិងរដូវស្លឹកឈើជ្រុះខាងមុខចាប់ពីខែឧសភាទៅសហគ្រាសក្រុមហ៊ុនជាច្រើនអាចនឹងត្រូវបង្ខំចិត្តផ្អាកសកម្មភាពឬបិទទ្វារតែម្ដងជាក់ស្ដែងក្នុងវិស័យឧស្សាហកម្មរថយន្តបុគ្គលិករុស្ស៊ីរាប់សិបម៉ឺននាក់ក្នុងវិស័យឧស្សាហកម្មរថយន្តអាចប្រឈមនឹងបញ្ហាអត់ការងារធ្វើ